បាទជំរាបសួរមីងចាជំរាបសួរគ្រូបាទមីងទីតាំងនេះគេហៅទីតាំងឈ្មោះដែរមីងចាទីតាំងភូមិស្វាយលំឃុំស្វាយលំស្រុកស្អាងខេត្តកណ្ដាលបាទស្រុកស្អាងខេត្តកណ្ដាលមីងណាចាមីងចង់ដឹងថាមីងប្រើណាកស៊ីនេះបានធូរស្បើយបានជាហើយចង់ដឹងថាមុននឹងប្រើមីងធ្វើទុកពិបាកឈឺអីខ្លះអូមុននឹងប្រើខ្ញុំធ្វើទុកមុនដងក្អកក្អកហើយកដាស់ហើយហត់ហត់យកហត់យកហ្មងគ្រូអញ្ចឹងចាហើយមីងឈឺរយៈពេលប្រហែលហើយអូ21ឆ្នាំលោកគ្រូឈឺ21ឆ្នាំហើយ21ឆ្នាំហើយចាអញ្ចឹងមីងប្រើផលិតផលឬក៏ថ្នាំអីផ្សេងអស់ច្រើនមកហើយច្រើនណាគ្រូអស់ច្រើនមែនតែនហ្មងបាទអស់ច្រើនហើយចាតែបានធូរបានជាទេពីមុនមកមកអត់ទេគ្រាន់តែបានដាក់ទៅបានតុបតុបបាទបានមកធូរទេចាអញ្ចឹងអត់ជាទេហើយចុះមីងប្រើណាកូស៊ីនេះមិនដែរអូខ្ញុំប្រើណាកូស៊ីល្អណាស់លោកគ្រូអើយគ្រាន់តែហូបទៅអស់អត់ធ្វើទុកទេគ្រូហូបជាប់មកអត់ធ្វើទុកទេមុនធ្លាប់ប្រហូបមួយថ្ងៃពីរថ្ងៃចឹងធ្វើទុកហើយឥឡូវអត់ទេប្រណាកូស៊ីនឹងផឹកជាប់តើមានធ្វើទុកថ្ងៃណាសោះបាទចាឥឡូវដំមីងបានធូរបានជាអីខ្លះដែរធូរធូរទាំងអស់ណាគ្រូធូរតាំងពីក្អកអាហត់កដាស់អីធូរទាំងអស់ណាបាទបាត់អស់ហើយចឹងបាត់អស់ហ្មងបាទមីងជឿជាក់ថាប៉ាកែទេណាកូស៊ីនេះប៉ាកែលោកគ្រូខ្ញុំអលោកគ្រូអើយអមែនតែនហើយឥឡូវរមីងប្រើអស់មួយកំប៉ុងហើយខ្ញុំប្រើទៅមួយកំប៉ុងហ្នឹងអញ្ចឹងចាប្រើទៅមួយកំប៉ុងហើយធូរលែងធ្វើទុកលែងអីឈឺ20ឆ្នាំហើយហើយ21ឆ្នាំហើយប្រើតែមួយកំប៉ុង20ឆ្នាំហើយបាទចាអញ្ចឹងមីងមានពាក្យពេចន៍អីផ្ដាំផ្សាទៅដល់ពុកម៉ែបងប្អូនដែលមិនទាន់ជឿជាក់មានពាក្យពេចន៍ផ្ញើទៅដល់ពុកម៉ែបងប្អូនប្រើថ្នាំកូស៊ីនេះល្អណាស់បងប្អូនដែលឈឺមានជំងឺដូចរូបខ្ញុំនេះអាលីកស៊ីនេះកដាស់ហត់ហត់ហើយក្អកនេះខ្ញុំដាក់ទៅនេះត្រូវសូមបងប្អូនជាថ្នាំកូស៊ីនេះអត់ខុសម្ដងទេខ្ញុំបានជាហើយណាកូស៊ីមិញណាណាកូស៊ីចាណាកូស៊ីបាទអញ្ចឹងអរគុណច្រើនណាមីងដែលជួយចែកម្លែកមិញណាចាជម្រាបលាចា